បើយើងមើលតាមពីថ្នាក់ទាបរហូតមកដល់ថ្នាក់កំពូលមានន័យថាតឡាការតែ3ថ្នាក់មិនបានផ្ដល់យុត្តិធម៌ឲ្យខ្ញុំហើយអញ្ចឹងតែទោះបីយ៉ាងណាក៏ដោយយើងមិនអាចនៅឈរនៅឈ្នានដូច្នេះយើងត្រូវតែតស៊ូយ៉ាងស្វិតស្វាញឲ្យអស់ពីលទ្ធភាពហើយយើងដឹងហើយសេរីភាពចំពោះខ្ញុំការទៀមទានេះមិនសម្រាប់បុគ្គលខ្ញុំទេទីមួយសម្រាប់ខ្លួនឯងទីពីរសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាចឹងការដែលយើងធ្វើនេះមិនមែនថាដើម្បីខ្លួនឯងទេយើងធ្វើដើម្បីខ្មែរទាំងអស់គ្នាហើយយើងដឹងហើយថាសិទ្ធិសេរីភាពបើយើងមិនទៀមទាហើយយើងមិនការពារទោះបីច្បាប់បានធានាក៏ដោយតែយើងមិនធ្វើការទៀមទាហើយយើងមិនការពារសិទ្ធិនឹងត្រូវបានបាត់បង់ហើយនឹងមិនអាចទទួលបានត្រឡប់មកវិញទេអញ្ចឹងក្នុងនាមខ្ញុំពលរដ្ឋយើងត្រូវតែធ្វើការទៀមទាអ្វីដែលជាសិទ្ធិរបស់យើងត្រូវបានធានាដោយរដ្ឋធម្មនុញ្ញហើយទៀមទាហើយបើបានមកហើយយើងត្រូវនាំគ្នាការពារហើយបើមិនការពារអានឹងវាត្រូវបាត់បង់សិទ្ធិហ្នឹងចឹងហើយបានជាថ្ងៃនេះខ្ញុំសម្រេចដាក់ជូនក្រសួងបន្តទៀតខ្ញុំចាំមើលលទ្ធផលតើក្រសួងលោកសម្រេចបែបម៉េចវិជ្ជមានអវិជ្ជមានអានឹងយើងដើរមកជំហានទៀតគឺអង្គព្រះមហាក្សត្រដែលជាព្រះរាជប្រធានឧត្តមក្រុមប្រឹក្សាអង្គចក្រចឹងយើងសូមឲ្យព្រះអង្គធ្វើអន្តរាគមន៍បន្តទៀតថាព្រះអង្គអន្តរាគមន៍លទ្ធផលបែបម៉េចអានឹងយើងនឹងដាក់ទៅក្រុមប្រឹក្សាធម្មនុញ្ញឲ្យធ្វើការបកស្រាយអន្តរាគមន៍តាមនេះទៅចឹងយើងមិនអាចនៅស្ងៀមមិនធ្វើអ្វីសោះហើយចាំគេផ្ដល់សិទ្ធិឲ្យយើងអានឹងអត់បានទេដូចខ្ញុំបានធ្លាប់លើកឡើងចឹងថាអ្វីគេមិនបានដាក់ជើងពៀនឲ្យយើងទេហើយយើងត្រូវទៀមទាអ្វីដែលជារបស់យើងអ្វីដែលច្បាប់បានធានាចឹងណាអរគុណហើយខ្ញុំត្រឡប់មក